បាទជំរាបសួរពុកម៉ែបងប្អូនមកជួបគ្នាទៀតហើយវីដេអូថ្មីបាទឆ្លុះបញ្ចាំងពីដើមរុក្ខជាតិដូចជាដើមចេកដើមចេកនេះដួលពុកម៉ែបងប្អូនដួលហើយផ្លែវាធំធំណាផ្លែវាធំធំមែនតើណាបាទហើយយើងមកទស្សនានៅដើមចេកដួលនឹងហើយយើងនឹងទៅមើលផ្ទះដែលគេបោះបង់ចោលរាប់ឆ្នាំបាទនេះបើសិនជាមកពេលយប់គួរឲ្យខ្លាចបំផុតបាទផ្ទះដែលបោះបង់ចោលរាប់ឆ្នាំបាទពុកម៉ែបងប្អូនមើល ខ្លាចបំផុតមែនណាខ្លាចមែនចាប់ដើមបើកចូលពុកម៉ែបងប្អូនបើកចូលផ្ទះគេបោះបង់ចោលហើយនេះផ្ទះគេបោះបង់ចោលមានដូចជាស្លឹកឈើមើលស្លឹកឈើស្លឹកអីវាគេបោះបង់ចោលមើលឆ្ងាយនេះឆ្ងាយមែនតើពុកម៉ែបងប្អូនឆ្ងាយមានដើមផ្កាស្អាតស្អាតផ្ទះនេះគេបោះបង់ចោលយូរហើយពុកម៉ែបងប្អូន នេះគេបោះបង់ចោលយូរហើយផ្ទះបានមើលស្លឹកឈើមួយរីប៉ាយពីទាំងអស់ដើមខ្នោដើមអីពុកម៉ែបងប្អូនមើលខ្នោក៏ស្អុយអស់អីក៏ស្អុយអស់ចឹងទៅណាពុកម៉ែបងប្អូននេះផ្ទះដែលគេបោះបង់ចោលពុកម៉ែបងប្អូនមើលនេះសុទ្ធតែសម្រាមបាទបើសិនជាពេលយប់វិញគួរឲ្យខ្លាចបាទផ្ទះនេះហៅថាផ្ទះគេបោះបង់ចោលប្រហែលជា3 4ឆ្នាំហើយបាទផ្ទះនេះ គួរឲ្យខ្លាចមែនតើបងប្អូននេះមើលផ្ទះបងចោលសភាពផ្ទះដែលបោះបង់ចោលមើលថាតើយើងគឺបែបណានេះគួរឲ្យខ្លាចមែនតើបងប្អូនផ្ទះគេបោះបង់ចោលបាទឆ្ងាយគ្មានមនុស្សមានអីនៅទេផ្ទះនេះហ៎ផ្ទះគេបោះបង់ចោលបាទបងប្អូនមើលផ្ទះផ្ទះនេះផ្ទះគេបោះបង់ចោលបាទតោះ យើងចូលមើលទាំងអស់គ្នានេះអឺទេសភាពនៅមុខផ្ទះបាទមើលពភូមិអីបាក់អស់ហើយបាទពភូមិពភូមិមើលពភូមិបាក់ដួលទីទីអស់ពភូមិបាទនេះអាពភូមិបាក់ដួលអស់រលីងអាពភូមិដួលអស់ហើយនេះមានមនុស្សនៅទេបាទស្ងាត់ចងំគួរឲ្យស្ងះស្ងោចបាទដើមឈើស្លឹកឈើអីមើលស្វិតគ្រីមស្វិតសពូនអស់រលីងស្វិតអស់ហើយពុកម៉ែបងប្អូនស្វិតទីអស់លីង ស្វិតអស់ហើយមើលដើមស្វាយដើមអីស្វិតអស់ហើយបើម្នោះវិញចេញផ្លែមួយម្នោះចេញផ្លែម្នោះចេញផ្លែបងប្អូនមើលម្នោះចេញផ្លែបាទតោះយើងទៅមើលនៅអឺទេសភាពនៅក្រោយផ្ទះម្ដងបាទយើងដើរចូលទៅទាំងអស់គ្នាមើលតែផ្ទះដែលបងចោលមកពេលយប់វិញស្ងាត់ស្រងំគួរឲ្យខ្លាចញញើតបាទនេះបងប្អូនសភាពផ្ទះនេះគេបោះបង់ចោល ខ្លាចគួរឲ្យខ្លាចរងំមើលនេះខ្លាចណាស់បងប្អូនអើយគួរពេលមើលផ្ទះគាត់បោះបង់ចោលហើយនេះសិតតែស្មុកពីងពីងស្មុកអីទាំងអស់បាទបងប្អូនមើលនេះគេបោះបង់ចោលបាទគួរឲ្យខ្លាចបាទខ្លាចមែនតើនេះនេះទេសភាពក្រោយផ្ទះបាទទេសភាពក្រោយផ្ទះមើល សិតតែព្រៃរងឹតឈឹងមកពុកម៉ែបងប្អូនណាគួរឲ្យខ្លាចមែនតើណាគួរឲ្យខ្លាចខ្លាំងណាស់ពុកម៉ែបងប្អូនអើយនេះគាត់ផ្ទះដែរម្ចាស់អត់នៅបោះបង់ចោលភៀសខ្លួនទៅរកស៊ីនៅឯប្រទេសថៃក៏មិនបានមកវិញណាមើលវេទនាណាពុកម៉ែបងប្អូនអើយ បាទអរគុណច្រើនពុកម៉ែបងប្អូនដែលបានតាមដានទស្សនានៅវីដេអូនេះខ្ញុំមកថតសកម្មភាពផ្ទះដែលគេបោះបង់ចោលហើយអឺសកម្មភាពដូចជាផ្លែឈើផ្លែអីពុកម៉ែបងប្អូននេះផ្លែឈើផ្លែអីមានមកផ្លែពុកម៉ែបងប្អូននេះតែផ្លែភ្នូលស្អុយអស់បាទស្អុយអស់រលីងមកស្អុយខ្ទេចអស់ស្អុយអស់ដើមខ្នោដើមអីស្អុយអស់ហើយបាទអរគុណច្រើនពុកម៉ែបងប្អូនចាំជួបគ្នានៅវីដេអូក្រោយទៀតបន្តទៀតបាទ អរគុណច្រើនកុំភ្លេចជួយចាំចុច Subscribe និងសញ្ញាកណ្ដឹងឲ្យខ្ញុំផងបាទអរគុណច្រើនបាទជម្រាបលា។